សោមជោគអូយអូយយ៉ាងហ្នឹង ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះជាថ្ងៃទី7ខែ6នឹងខ្ញុំបានធ្វើដំណើរទៅឡើងអ្នកតាមមេសនៅភ្នំចកាចខាងស្រុកបាភ្នំយើងហ្នឹងហើយឥឡូវនេះកំពុងចេញដំណើរទៅហើយចាគឺ vlog ថ្ងៃនេះចង់ដឹងថានឹងខ្ញុំទៅហ្នឹងទៅកន្លែងណាខ្លះហើយខ្ញុំ review កន្លែងលក់អីវ៉ាន់លក់អូយគ្រឿងអនុស្សាវរីយ៍អីខ្លះអីចឹងណាបងប្អូនតែជាកិច្ចដំបូងហ្នឹងគឺខ្ញុំធ្វើដំណើរទៅកន្លែងអ្នកតាមេសសិនដើម្បីយើងទៅបន់ស្រន់អុជធូបសុំសេចក្តីសុខសប្បាយបន្ទាប់មកបាទខ្ញុំទៅកន្លែងរមណីយដ្ឋានណាកន្លែងគេដាក់សម្ភារៈ តន្ត្រីរបៀបដូចជាគេតាំងស្តង់ពីពណ៌ផ្សេងផ្សេងអញ្ចឹងណារបស់ច្រើនណាតែឥឡូវនេះយើងមកដល់អ្នកតាមមេសហើយ សួស្តីបងប្អូនឥឡូវនេះគឺយើងមកដល់កន្លែងអាស្រមលោកតាមេសយនោះដែលយើងមានខ្លាមានតម្រៃណាយកទៅដល់កន្លែងភ្នំឯឥឡូវយើងមកលេងកន្លែងនេះសិនសប្បាយណានេះអត់ទេសារចូលកាមេរ៉ាមួយអី 3000 3000អត់ អានេះអានេះពីរអត់ម៉ាន នេះ1500នេះ1000 2000 2500 អូចេញទៅ 5000 5000អត់ទិញធុកមួយទៀត 1000អត់កូនមួយទៀតមក មកដុំនេះបងប្អូនកំពុងឲ្យយើងទិញធុកទិញការដើម្បីឡើងទៅកន្លែងអ្នកតាមេសនបានទៅហ៎ ជំរាបសួរបងប្អូនទាំងអស់គ្នាចាឥឡូវគឺនេះខ្ញុំកំពុងតែយកផ្កាហ្នឹងហើយនឹងធូបដើម្បីទៅអុជចាបន់ស្រន់នៅកន្លែងលោកតាមេសនៅខាងក្រោយនេះរបស់នាងខ្ញុំនេះអញ្ចឹងឥឡូវយើងធ្វើដំណើរទៅទាំងអស់គ្នាណាអេបងប្អូនឡើងទៅនេះនេះជាមួយ ចានៅគឺពួកយើងទាំងអស់គ្នាកំពុងតែអន់មកធូបបានស្រន់ពីលោកតាមេសសូមក្តីសុខក្តីសប្បាយហើយខ្ញុំមិនទាន់បានឲ្យទេបងប្អូនចូលចាំកាន់កាមេរ៉ាសិនចាំឲ្យបងកាន់កាមេរ៉ាហើយខ្ញុំមកចូលចាំក្រោយ កូនចៅសូមក្តីសុខក្តីចម្រើនលោកតាមេសឲ្យជួយគ្រប់គ្រងថែសារកូនចៅធ្វើដំណើរទីចិត្តឆ្ងាយអីសូមឲ្យក្តីសុខក្តីចម្រើនហើយសូមឲ្យកូនចៅសម្រេចគ្រប់កិច្ចការទាំងអស់សូមឲ្យអឺសុខសប្បាយទាំងគ្រួសារ មកកាន់លេខជូនលោកតា តដល់ធុងអស់គ្នាបងប្អូន ចាសួស្តីបងប្អូនទាំងអស់គ្នានេះគឺជាក្រុមពិនិត្យដែលគាត់លេងនៅក្នុងកម្មវិធីផងដែរនៅតាមលេខសបងប្អូនណាគឺលេងប្រពន្ធតែចាដោយដែលបងប្អូនបានឃើញបែបមិញហ្នឹងគឺខាងពិនពៀតហ្នឹងគឺបងបងនៅខាងចកាច់នឹងឯងឆ្នាំណាក៏គាត់តែងតែមកប្រគំនាទីនេះដែរគឺគាត់ប្រគំបរុសមែនតែនបងប្អូនបងបងសិល្បៈនៅខាងកំពូលភ្នំចកាច់ណា ចាបងប្អូនឥឡូវនេះគឺខ្ញុំបានមកកន្លែងអ្នកតាមេសោរួចរាល់ហើយអញ្ចឹងយើងធ្វើដំណើរទៅកន្លែងភ្នំខាងលិចគេហៅវត្តវត្តអីគេវត្តដូចជាគេហៅវត្តកាហៀគុកចឹងហើយភ្នំហ្នឹងអាកន្លែងគេឡើងបងប្អូនឥឡូវចាំមើលទស្សនភាពទាំងអស់គ្នាតើមានមនុស្សច្រើនតិចអញ្ចឹងឥឡូវខ្ញុំធ្វើដំណើរពីកន្លែងអ្នកតាមេសោបនស្រន់សេចក្តីសុខអីអស់ហើយយើងធ្វើដំណើរទៅកន្លែងភ្នំហ្នឹងម្ដងទៀតចាឥឡូវពងយកយានជំនិះយើងសិនដល់ទីចាគឺមានអារម្មណ៍ថាបន់ស្រន់ហើយរំភើបរីករាយសប្បាយដើម្បីយើងសុំក្តីសុខក្តីចម្រើនហើយទីនេះហើយបងប្អូនដែលគេហៅថាឡើងអ្នកតាគឺអ្នកតានៅកន្លែងហ្នឹងមិនមែននៅនោះទេនៅកន្លែងទីកំសាន្តទេតែអ្នកតាមេសោពិតប្រាកដនេះបងប្អូនណាគឺនៅកន្លែងរូបខ្លាខ្លាហើយនឹងរូបតម្រៃនេះបងប្អូនឃើញទេឃើញទេខ្ញុំរៀងពិបាកតិចព្រោះខ្ញុំកាន់កាមេរ៉ាខ្លួនឯងចឹងអត់ខ្ញុំអត់មានកាមេរ៉ាមែនអញ្ចឹងយើង OK រៀងទ្រាំតិចឥឡូវបងប្អូនចាំទស្សនាវីដេអូបន្តទៀត Let's go អូយាយយាយសម្បូរផ្លែឈើហូប ចាបងប្អូននេះគឺជាស្តង់អឺស្តង់របៀបស្តង់អាហារស្តង់ពេទ្យប៉ោងលក់អឺអឺនិយាយទៅសម្ភារៈនិយមមានរបៀបដូចក្មេងរបស់ក្មេងលេងចឹងចាគឺថាឥឡូវនេះគឺថាមនុស្សមកប្រើប្រើបងណាម៉ោងរបៀបម៉ោង2ចឹងណាអានេះអូយអាហារគឺឆ្ងាញ់បងប្អូនអើយចាំខ្ញុំចូល review បន្តទៀត នៅមកបដាបដាឲ្យបងប្អូនជិះកាច់បភ្នំឡើងនៅតាមវិសោថ្ងៃហ្នឹងថ្ងៃទី7ចាំថ្ងៃទី2មានន័យថានៅមួយថ្ងៃទៀតណាឥឡូវនេះខ្ញុំកំពុងធ្វើដំណើរទៅឡែងគេដាក់របស់លក់តាំងពីពណ៌ផ្សេងផ្សេងៗអីណាស្អាតណាស់ណាបងប្អូនអូយខែទូរស័ព្ទលុយលុយហ្នឹងអូយឡៃលក់ខែទូរស័ព្ទឲ្យស្អាតស្អាតទៅនេះស្អាតមែនតែនបងប្អូនអើយខ្វាកហ្មងឃើញណា នេះកន្លែងប្រគំតន្ត្រីយប់ហ្នឹងហ៎បងប្អូន រោមបន្តរបស់ហ្នឹង ចាហើយយើងឃើញថាពេលថ្ងៃចឹងគេអត់ទាន់បើកភ្លើងស្អាតទេចានេះគឺជាកត្រកហោះបងប្អូនណាកត្រកហោះឡានអីចឹងមានសពបែបសពយ៉ាងតែពេលយប់បានសប្បាយពេលថ្ងៃខ្ញុំមកពេលថ្ងៃចឹងគេអត់ទាន់នេះទេបងអើយគេថាបានលេងច្រើនមែនតើរាប់រៀបមិនអស់ទេចានេះតុក្កតាស្អាតស្អាតណាណាគេចេះគប់បេប៉ោងអីមកគប់មើលខ្ញុំសាគប់បេប៉ោងនេះបងប្អូនសតែអីវ៉ាន់តាំងពីពណ៌កៅអៅស្អាតស្អាតមែនតើនិយាយទៅប្លង់កៅអៅក៏ស្អាតហើយចំណីអាហារវិញគឺសុទ្ធតែរបស់ពួកចង់ញ៉ាំអធិស្ឋានឲ្យបានឃើញមុខខ្ញុំទេព្រោះដោយសារតែខ្ញុំធ្លាប់កាន់កាមេរ៉ាមែនអញ្ចឹងខ្ញុំមិនអាចថតខ្លួនឯងបានទេអញ្ចឹងណាវាបាក់កាន់អញ្ចឹងបងប្អូនមើលតាមហ្នឹងទៅនេះគឺទស្សនវិជ្ជាបុណ្យឡើងអ្នកតាមមេសនៅក្នុងចកាច់ថ្ងៃទី7ចំនឹងថ្ងៃកម្មទី2គឺថាស្អាតមែនតើបងប្អូនស្មានអត់តសូវមានតែផ្លូវខ្ញុំមកវិញស្ទះហាផ្ញើឡានចង់បានទេនិយាយរបស់ហូបបងប្អូនឆ្ងាញ់ឆ្ងាញ់ណាអូឡើងតុក្កតាមានតុក្កតាមានអីចឹងទៅអានេះគ្រាប់អីគេគេល្បីហ៎ទៅមើលឡើងណាមានលក់មែនតាអូឆ្ងាញ់នេះឆ្ងាញ់មកសិលបឆ្ងាញ់ឆ្ងាញ់នេះបងប្អូនឆ្ងាញ់ទេអឺនេះកន្លែងកែងតារាងអីណាអូសាសាមែនតាចឹងយកទៅដល់កន្លែងមែនតាពាក់ឈាមក្តៅនេះបងប្អូនស្អាតស្អាតបានអនុស្សាវរីយ៍ច្រើនយើងតាមណាតាមណាអូសិតឡានម៉ូតូឆ្លងអត់ទាន់បានសោះចាឥឡូវគឺកំពុងតែធ្វើដំណើរទៅឯងបងប្អូនដឹងទៅណាមកណីទេ អ្នករសាសៃលក្ខជប៉ុនបានដល់ទីតាំងរបស់លោកអ្នកហើយដោយគ្រាន់តែទូរស័ព្ទមកកាន់លេខ097 117 អូយរបូតស្បែកជើង តាលក្ខជប៉ុនសូមអរគុណ នេះអ្នកអ្នកដើរក្រោយនេះនិយាយទៅបងប្អូននេះទស្សនភាពគឺស្អាតស្អាតមែនតែនខ្ញុំដើរថតអត់ដល់ហេបងដើររកកន្លែងទិញវ៉ែនតាវាឈឺភ្នែកពេកពេលក្តៅហ៎ ជប៉ុន1គីឡូ30000រៀល ក៏កៅឡាក់ក៏មានអីក៏មានអូនិយាយទៅមានសពបែបសពយ៉ាងនេះស្តង់អាហារបងប្អូនណាហើយនេះកន្លែងបងប្អូនយកមកបដើបដើហើយហើយនេះកន្លែងកៅអៅប្រុសប្រុសកៅស្រីស្រីកៅប្រុសប្រុសស្អាតស្អាតណានិយាយទៅឃើញខ្វះខហ្មងចាពីទៅអឺគេធ្វើដំណើរមកច្រើនណាតែខ្ញុំអត់បានថតអីច្រើនទេបងប្អូនថតបានតែខ្លះខ្លះទេនិយាយចឹងណាហើយនេះគឺជាស្តង់ដែលបងប្អូនគាត់លក់កៅអៅលក់អីចឹងទៅហើយនេះឡើងគឺប្រហិតបុកល្ហុងអីចឹងទៅឥឡូវចាំមើលខ្ញុំរកទិញអីហូបអានេះម្ដងបានបង ម្ដង3.5ដែរ ទឹកក្រូចទឹកក្រូចមែន តែបីទៅនិយាយនិយាយអាជ្រុកបាន នេះចេញចេញផ្លែនេះមួយនេះឆ្ងាញ់ឆ្ងាញ់នេះអានេះ3 3500អូយដល់គោជូក៏មានដែរបងប្អូនអូយឆ្ងាញ់មែននេះយកនេះហូបឆ្ងាញ់ទឹកក្រូចទឹកក្រូចក្រូចច្បាច់នេះញ៉ាំម្នាក់ឆ្ងាញ់អូចង់ញ៉ាំដល់គោហើយបងនៅគឺដើរហត់ឥឡូវយើងសាកមួយទឹកក្រូចមកស្បោះសិនមនុស្សមកច្រើនណាស់ នេះលក់អត់ថតនេះលក់ អ្នកលោកជូតដៅមានន័យផឹកទៅមានកម្លាំងតែបងប្អូនមានកម្លាំងដើរ ដល់កន្លែងណាក៏គួយឲ្យ នេះចូលហូបស៊ុបសិនបងប្អូន បាទតាតាមកចៅមកចូលមកមកចៅលោកអើយចៅឡើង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 មកមកមកបាទមកហើយមកហើយទៅទៅមកដាក់មកគឺទៅណាទៅសុខទៅចាំគុំទៅណាទៅចាំហើយតាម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 ហើយខលទៅមកដាក់លេខទៅតាទៅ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  ទស្សនាវីដេអូហើយគឺវីដេអូដែលខ្ញុំធ្វើ នៅក្នុង vlog នេះគឺការមកឡើងទៅតាមភ្នំចកាច់សម្រាប់ភ្នំណាគឺរមណីយដ្ឋាននគរភ្នំតែគាត់បានឡើងភ្នំបងប្អូនមើលទេព្រោះទៅខោតែអញ្ចឹងខ្ញុំសុំទៅកន្លងទៅសិនចាំមានខ្ញុំមែនតើអញ្ចឹងបងប្អូនបានទស្សនាវីដេអូមានច្រើនមែនតើមានតាំងពីស្ទឹងពីពួនមានតាំងពីលក្ខណៈរបស់ក្មេងលេងអាគុនឡានទៅខោកូនលោតហើយយកទៅមានការប្រកួតនៅសម័យប្រឡងចម្រៀងទៀតអញ្ចឹងបងប្អូនតាមមកទៅគឺមែនតើចាហើយថ្ងៃស្អែកនឹងមានលក្ខណៈសាមញ្ញដែរបានឡើងទៅក្រុមរវល់អញ្ចឹងបងប្អូនទស្សនាឃើញថារមណីយដ្ឋាននគរភ្នំយើងមានភ្ញៀវមកលេងទេសចរក្នុងស្រុកច្រើនមែនតើបងប្អូនថាពនុកប្រហែលប្រហែលសង្ក្រានប្រហែលសង្ក្រានចូលឆ្នាំបងប្អូនណាគឺទស្សនាវីដេអូហ្នឹងបងប្អូនធ្លាប់មើលក៏យើងមានកន្លែងលក់ចំណីអាហារមានស្តង់បូផ្សេងផ្សេងមានលក់ខោអាវមានលក់សម្ភារៈផ្សេងផ្សេងគឺច្រើនមែនតើបងប្អូនអត់បាត់ទេអញ្ចឹងបងប្អូនចូលរួមអត់បានច្រើននៅក្នុងថ្ងៃស្អែកថ្ងៃទៀតគឺថ្ងៃចាប់ថ្ងៃស្អែកបងប្អូនណាចូលរួមទស្សនាបានច្រើនអស់គ្នាមិនលើកស្ទួយផ្សេងទេសចរនៅក្នុងខេត្តព្រៃវែងយើងទាំងអស់គ្នាចាបាយឆាសិនបងប្អូននៅចាំទៅចាជាតិគឺនឹងកូនមានគាត់អត់អីទេចាំទុកយូរទៅលើខ្លួននេះនេះបងប្អូនណាសុបយើងឆ្ងាញ់ណាស់ឡើយបងជ្រលក់សាច់គោនេះមីដាក់មួយស៊ុបហ្នឹងបើចង់ឆ្ងាញ់ណាបងប្អូនណាស្រោចវាចេះស្រោចទឹកជ្រលក់វាចឹងមកហើយយើងដាក់ព្រាជាប់មួយទៅនេះនេះអ្នកស្រុកជុះមកបងប្អូនណាសុកមួយឆ្នាំ6ម៉ឺនស្តង់កបោបងប្អូនសាសាណាជាប់កន្លែងស្តង់កាត់ឡាននេះស្អាតស្អាតមែនទែនហ្មងឃើញឲ្យឆ្វាត់កចង់ទិញហ្មង កំពុងនារីមកមកយកល្បីល្បីក៏ដូចជានាឡិកា ចាឥឡូវគឺកំពុងទៅទៅកន្លែងមែនតាទៀតហើយបងប្អូនអត់មានតែគេថតឲ្យគឺថតខ្លួនឯងទាំងលើ អត់10000មាន នឹងទៅឡើងហើយតាឃើញនេះជួភ្នែកហ៎នេះអានេះកន្លែងហ៎ ហើយផ្ដិតយករូប ភ្នំក៏ភ្នំ យកឲ្យយកចា ជីវិតមួយមួយមួយនេះនឹងមាន បែបែបែចាអ្នកទៅព្រមទាំងអស់គ្នាបើបានទៅមកនៅនៅកន្លែងទៀតណានៅកន្លែងអត់បានទីស្រាប់អាយ៉ាបារមីជ្រក់បារមីនឹងតបដល់គ្រប់ទៅទៅទីដល់អស់ដល់ចាំតុកប្រា សោមជោគអូយអើយយ៉ាងហ្នឹងអង្គខោអាវបងប្អូនស្តង់ខោអាវនេះស្អាតស្អាតមែនទែនឃើញហើយគ្រូគ្រូចង់ទិញតែម្ដងបន្ទាប់ពីហូបស៊ុបហើយគឺយើងធ្វើដំណើរទៅរកកន្លែងនោះនោះនោះកន្លែងលក់វ៉ែនតាឃើញនោះនោះនោះតោះទៅរកទាំងអស់គ្នាបងប្អូនឈឺភ្នែកថ្ងៃនេះកន្លែងកៅអៅម៉ែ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 ណាមកត្រូវនេះត្រូវប៉ាន់ហ្មងនេះវ៉ែនតាស្អាតស្អាតនេះខ្លះហើយសួស្តីបងប្អូនទាំងគ្នាឥឡូវយើងដល់ស្តង់វ៉ែនតាឥឡូវខ្ញុំបានកំងវ៉ែនតាគាត់ពាក់មួយហើយគឺកុំឲ្យឈឺភ្នែកពេកហើយបងប្អូនឃើញឯមនុស្សមកច្រើនណាស់ទស្សនានៅខាងក្រោមមកធ្វើដំណើរមកអានេះផ្លូវគេបងផ្លូវផ្លូវចេញចេញពីដើមពោមកបងប្អូនណាមកតាមផ្លូវហ្នឹងក៏ស្រួលជិះដែរតាមហ្នឹងហើយដើមពោនេមតុំបងប្អូនណាអញ្ចឹងចាំមើលទស្សនាវីដេអូខ្ញុំបន្តទៀត Let's go ចាឥឡូវបងប្អូនបន្ទាប់ពីយើងទិញវ៉ែនតាហើយយើងធ្វើបណ្ដើរទៅរកកន្លែងលក់ទុរេនចាឥឡូវកំពុងតែនៅចាំកម្មារីល្មមស្បែកជើងបងប្អូនណាតែនេះស្អាតមែនទែនស្អាតណាស់លោកអូននេះនេះខ្ញុំដល់ណាឯងបងម៉ៃយើងទៅរកស្តង់ត្រេនទាំងអស់គ្នាបងប្អូនគឺថាពាក់វ៉ែនតាទៅអត់សូវជួបភ្នែកទេពេលដែលអត់ទាន់ពាក់វាយើងជិះទៅថ្ងៃហើយយើងមើលនេះមើលនោះច្រើនទៅវាមានអារម្មណ៍ថាផ្សាផ្សាអញ្ចឹងយើងពាក់នេះទៅវាជំនួយមែនទែននេះបងប្អូនដល់ត្រេនអីលក់មិនត្រេនអី1គីឡូ25000ចុះសាច់ដល់ស្តង់ត្រេនបងប្អូនឥឡូវពងឲ្យគាត់ពុះឲ្យនេះអស់ឡើង80000ជាងនេះត្រេននេះ ពូក៏យកទៅផ្ទះ ពូពូអីពូ ផ្ទះតែក៏បានដែរពូឡើយញ៉ាំអត់ទេ ក៏ស្អាតត្រេនក៏ស្អាតបងប្អូនមកឈើកាច់កុំភ្លេចមកស្តង់គាត់នេះចិត្តឡើងលក់កៅអៅនេះផ្លូវដើមពោ ចាំណាចាំពូឲ្យសិនចាំពូឲ្យ មើលសាច់បងប្អូនកុំភ្លេចឲ្យស្តង់គាត់នេះនៅនេះនៅផ្លូវនេះបងប្អូនមកមក ឯងអ្នកញ៉ាំ ច្រើនហ្មងត្រេនម៉ាំងថងម៉ាំងថងខ្មែរចឹងអីហ៎ ចា ហ្នឹងហើយចាអាចគេផង ញ៉ាំទេហើយទៀតអត់ញ៉ាំទេបាច់ទេញ៉ាំតាមពីទុកហើយណា នេះត្រេនម៉ាំងថ ចាំ ង ញ៉ាំលើឡាន នេះចាំមើលពូនេះមួយទៀតណាអីគាត់ថាសាច់ស្អាតគាត់រើនឹងឲ្យនេះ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 អូយតែនេះអ្នកលក់ចឹងអ្នកលក់ក៏ស្អាតត្រេនក៏ស្អាតដែរស្អាតមែនអត់បញ្ចូលអីតែបើឯងឲ្យមួយទៀតក៏យក រេតលសសាញ់លស នេះបងបងកន្លែងត្រេនគាត់ឆ្ងាញ់ណាបើមើលសាច់ក៏ដល់ឆ្ងាញ់មើលចាបងប្អូនឥឡូវបន្ទាប់ពីយើងទិញត្រេនទិញអីហើយយើងធ្វើដំណើរទៅកន្លែងផ្ញើឡានយើងវិញហើយបងប្អូនណាគឺមើលទស្សនភាពចំហៀងចំហៀងគឺសម្បូរស្រច្រើនមែនតែនចឹងហើយអញ្ចឹងការដំណើរដើរលេងរបស់យើងតាំងម៉ោងម៉ោង2:10ចេញមកផ្ទះឥឡូវនេះគឺបានបញ្ចប់ហើយយើងធ្វើដំណើរទៅផ្ទះវិញហើយខ្យល់ចោះចោលនេះឡើងឡើងអមែនល្ងាហ្មងខ្យល់ហ្នឹងប្រហែលជាខ្យល់ខ្យល់ភ្លៀងខ្យល់ហ្នឹងហើយនេះខាងអីវ៉ាន់អឺកៅអៅណាមកនៅយើងធ្វើដំណើរទៅផ្ទះវិញបងប្អូននេះមានលក់នំលេកមានលក់នំខ្មែរទេនេះវិញឲ្យមើលតែនិយាយនំលេកនេះឆ្ងាញ់ណាស់នំលេកខ្មែរយើងពិតពិតនៅនឹងសបងគេធ្វើហើយនោះកពូភ្នំតែខ្ញុំអត់បានទៅទេថ្ងៃហ្នឹងគូទៅពេក ណាប់ជឿហើយ ហើយនេះកូនត្រេននេះចំណាប់នេះមកមុខហើយនេះ តែខ្លួនជឿហើយ ដល់គេអោសតាណាក៏ទៅដែរឆ្លងកណោតពីវីដេអូផ្លែតអូគេថាស្ទាហើយបងប្អូនណា តាមសាលាតាមសាលាចេញរួចទេ គេបាត់គេបាត់ទេ ទៅតាមសាលាចេញរួច ហ៎ ផ្លោះតាមលបងនោះផ្លែតអូខ្មែរនាំផ្លោះតាមលបងតា សាហាវយប៉ែនេះនាំ លបងទៀតណាលបងប៉ុណ្ណា នាំនាំខ្ញុំទៅផ្លោះសាលាដើម្បីកុំឲ្យស្ទះពេកនេះបងប្អូនស្ទះពេកឥឡូវចូលសាលាមែនឥឡូវនេះចូលសាលាហើយបងប្អូនសាលាសាលាបឋមសិក្សាហ៊ុនសែនចកាច់យើងដើរតាមនេះលឿនជាងតែឡើងចំណតឡានយើងលឿនពូមេឃហូបភ្លៀងហើយហើយចូលមកដល់នេះក៏ទេសភាពស្អាតដែរបងប្អូនណាគឺមានបងប្អូនមកលេងមានពេទ្យប៉ោងមានអីអុយគូពេទ្យប៉ោងលេងលើនេះគប់កុំដឹងយកអីអើគប់អត់ត្រូវចោលនេះបងប្អូនស្អាតណាស់និយាយទៅនិយាយទៅក្នុងសាលាហ្នឹងមានដូចមានដូចប្រភេទកន្លែងកូនក្មេងលេងច្រើនមែនតើនេះបងប្អូនទៅធ្លាឥឡូវនេះយប៉ែនេះនាំខ្ញុំទៅទៅចំណតឡានទៅឡើងផ្លោះលបងនេះអាផ្លូវគេដើរស្រួលបួនអត់អត់ដើរទេពីអ្នកម៉ែកូននេះនាំខ្ញុំរុកពេញកន្លែងរមណីយដ្ឋានគេហ្មងអត់ស្គាល់កន្លោះសបាយទេបងសបាយសបាយមកហ៎ហាត្រេនសបាយនេះអូអត់ខ្ចីមើលកាមេរ៉ាចានោះនោះចំណតឡានយើងនោះផ្លូវទៅវាស្ទះពេកណាបងប្អូនអាផ្លូវមុខនេះវាស្ទះពេកអញ្ចឹងយើងធ្វើដំណើរទៅទៅតាមនេះម្ដងសบายណាស់បងប្អូនអើយកុំភ្លេចមកលេងនៅមួយថ្ងៃទៀតមួយថ្ងៃទៀតថ្ងៃស្អែកតែនេះខ្ញុំអត់បានមកខ្ញុំមក review វីដេអូថ្ងៃហ្នឹងឯងមួយថ្ងៃទៀតថ្ងៃចុងបញ្ចប់ហើយណាបងប្អូនឥឡូវគឺយើងនាំគ្នាផ្លូវលបងទៅចំណតឡានហើយបាយបាយ